យប់នេះជុំទី5នៅ UEFA Champions League អញ្ចឹងមានគូអូយប់នេះអែមអែម Chelsea ប៉ះជាមួយ Barca ទៀតនៅយប់នេះនៅ Stamford Bridge ហើយសំខាន់ Chelsea ហ៊ានតឲ្យ Barca ទៀតត0កន្លះពូវាស្លាំងកាំងដែរមុនដំបូងពូមើលមើលទៅភ្ញាក់ផ្អើលតែចុំស្អីគេ Chelsea តឲ្យ Barca ប៉ុន្តែសិតតែមានមូលហេតុវានៅខាងក្រោយហីវាមិនដែលនៅសុកសុក Chelsea នៅតែហ៊ានតឲ្យ Barca ទេវាសិតតែមានហេតុផលនៅពីខាងក្រោយហីអញ្ចឹងបានថាប្រយ័ត្នមែនតើនៅកន្លែងហ្នឹងប្រយ័ត្នមែនតើដូចតាក់អញ្ចឹងណាមួយចានទឹកមួយចានគោកក្មួយប្រិយមិត្តដែលបោះទុនវិនិយោគប្រយ័ត្នប្រយ័ត្នមែនតើ ស្បៃ អញ្ចឹងបានថាគិតឲ្យជាក់ញាក់ឲ្យចាំប្រយ័ត្នកន្លែងហ្នឹងឥឡូវយើងគិតមើលថាគីឡូ2ហ្នឹងបើ Chelsea តឲ្យបាសេវាមើលទៅដូចមិនសំណំហ្នឹងណាអើបើថាបើបំណាច់ថានឹងទឹកដីរបស់ Chelsea វាស្មើគ្នាទៅចុះមានដែរបាច់អាណាតអាណាទេសូនស្មើក៏បានដែរវាមើលទៅវាសមរម្យហ្នឹងអានេះលេង Chelsea តឲ្យហើយបើមិនទេមកជំរើសមួយទៀតអើបាសេតឲ្យក៏សមរម្យនៅ0កន្លះអញ្ចឹងណាអានេះអាយ៉ាស្អីស្រួលអីចឹងគិតមែនតើក៏ប៉ុន្តែបើតាមអ្វីដែលពូបើជាទស្សនៈបើពូវិញណាគូនឹងពូ over ពូធម្មតាបាសេលេងមួយក្រុមណាក៏ដោយកម្រថាអត់មានគ្រាប់ទេអ្វីដែលពូគិតបើគូពីរបើសិនតែឲ្យពូយកពូ over ឲ្យគូនឹង Chelsea ជាមួយ Barcelona ម៉ោង3ហ៎អត់ដែរ បាទ ម៉ោង3 3យប់ Yes, 3 o'clock AM at the midnight អញ្ចឹងជំរើសទី1ពូ over Chelsea ជាមួយ Barcelona ហើយ Man City ត2គ្រាប់បាយ លោកកុសិន ប៉ះ Leverkusen បាយ2គ្រាប់ពូដល់ពេលអញ្ចឹងមើលឲ្យសង្ហាចិត្តតើ Benfica ស៊ីអាសាក់2-0 Union Galus ស៊ី Galatasaray 1-0ហើយ Juventus ស៊ីក្រុមប្រចាំផ្ទះ Bodo Glimt 3-2 Borussia Dortmund ឈ្នះ Villarreal មកពីអេស្ប៉ាញ4-0 Man City ចាញ់ Leverkusen ក្នុងដី2-0ថោកទាបម៉ាក់សៃឈ្នះ Newcastle United 2-1 Napoli ឈ្នះ Karabakh AFK 2-0ហើយ Slavia Prague ជាមួយនឹង Athletic ស្មើគ្នា0-0តែនេះអាគូនេះអាគូដែលយើងចាប់អារម្មណ៍ជាងគេនេះ Chelsea ជាមួយនឹង Barca នេះ Chelsea ដាក់ Chelsea ដាក់3-0 3 without reply 3គ្រាប់ដែលគ្មានការតដៃអញ្ចឹងបានថាវាមិនដែលម៉ែអាណានៅសុកសុក Chelsea លេងទៅតឲ្យបាសេគឺទៅ Chelsea សាហាវក៏ Chelsea អានេះគេហៅថាសម្លាប់ក្នុងដែលអត់ឲ្យមានឈាមវាលើសពីអ្វីដែលយើងរំពឹងទុកយើងគិតថាអូដែលយើងគិតថាអូ Chelsea មួយបាសេវាត្រូវតែមានគ្រាប់ទៅមកហើយអត់មានថា Chelsea ណាមកស៊ីបិទឈឹងនេះអត់វាយមានឲ្យតដៃរួចទេមែនទីថោកទៀបរ៉ូលេងដាក់គ្មានទេនិយាយមែនមកអញ្ចឹងមិនដែរ8គូ9គូយប់មិញនេះបានថាបាល់ទាត់មែនអើយបាសេបាសេសងំសិនទេចាំមើលរៀលយប់នេះគេលេងណាចាំមើលរបៀបគេលេងតែគេលេងមិន